ម្ដងនេះដឹងតែក៏ក្រៅទៀតហើយនៅក្នុងកម្មវិធីរាជសីគុណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ថោនដែលមានការបង្ហាញខ្លួនពីអ្នកលេងពូថៅដៃពិឃាតធឿនធេរ៉ានិងត្រូវចូលខ្លួនមកបង្ហាញវត្តមានជួបតវ៉ាជាលក្ខណៈ Kickboxing លើកដំបូងស្វាគមន៍កីឡាករចិនខៃស៊ីពីងនៅក្នុងប្រភេទទម្ងន់73គីឡូក្រាមម្ដងនេះដឹងតែក៏ក្រៅទៀតហើយនៅក្នុងកម្មវិធីរាជសីគុណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ថោនដែលមានការបង្ហាញខ្លួនសុទ្ធតែកីឡាករល្បីៗដែលក្នុងនោះរួមមានកីឡាករនីអេយ៉ានុតនឹងត្រូវចូលខ្លួនមកអង្រួនសង្វៀនជាមួយនឹងកីឡាករនីមកពីប្រទេសចិនក្វាងវ៉ៃជាលក្ខណៈ Kickboxing នៅក្នុងប្រភេទទម្ងន់54គីឡូក្រាមអ្នកប្រយុទ្ធគុណខ្មែរល្អកែងជួពៅនឹងត្រូវមានភារៈចូលខ្លួនមកស្វាគមន៍និនចាជប៉ុនសៃឈឺរ៉ូអារ៉ាតាជាលក្ខណៈគុណខ្មែរនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមកីឡាករចិនជីងគុននឹងត្រូវចូលខ្លួនមកតតាំងជាមួយនឹងជើងខ្លាំងមកពីជប៉ុនកូតាតាកាហាស៊ីជាលក្ខណៈគុណខ្មែរនៅក្នុងប្រភេទទម្ងន់62គីឡូក្រាមទាយាទស្នងត្រកូលមឺនមេឃានឹងត្រូវចូលខ្លួនមកប្រកួតគ្នាជាមួយនឹងប៉ាន់សាវ៉ៃមកពីប្រទេសចិនជាលក្ខណៈ Kickboxing នៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះក្របីប្រៃគុណខ្មែរពេជ្រសម្បត្តិនឹងត្រូវចូលខ្លួនមកប្រយុទ្ធនៅលើសង្វៀនជាមួយនឹងតៃម៉ូហ៊ីសៃមកពីជប៉ុនជាលក្ខណៈគុណខ្មែរនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមដៃភ្លើងជើងរន្ទះរឿងសុភ័ណ្ឌដែលត្រូវចូលខ្លួនមកប្រកួតជាមួយនឹងកីឡាករលូចាវមកពីប្រទេសចិនជាលក្ខណៈ Kickboxing នៅក្នុងប្រភេទទម្ងន់72គីឡូក្រាមឈានចូលមកដល់គូពិសេសប្រចាំព្រឹត្តិការណ៍នោះគឺអ្នកលេងពូថៅដៃពិឃាតធឿនធេរ៉ានឹងត្រូវចូលខ្លួនមកប្រកួតតវ៉ាជាមួយនឹងកីឡាករខៃសេពីងមកពីប្រទេសចិនជាលក្ខណៈ Kickboxing នៅក្នុងប្រភេទទម្ងន់73គីឡូក្រាមសូមគុំភ្លេចជួបគ្នានៅក្នុងកម្មវិធី Gansberg រាជសីគុណខ្មែរនៅថ្ងៃទី25ខែមេសាឆ្នាំ2024ចាប់ពីវេលាម៉ោង8យប់តទៅនៅរាជធានីភ្នំពេញខណ្ឌកំពូលទីតាំងនៅក្បែរដីឡូវត្តស្វុនពេជ្រកម្មវិធីនេះផងដែរនឹងមានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV នៅលើ Facebook Page Town Boxing និង Beer Gansberg សូមអរគុណ